តែម្ដងបាទខ្ញុំនៅឃុំត្រើយស្លាឪពុកខ្ញុំកើតនៅតំណឹងហើយខ្ញុំក៏បានធ្វើជាគ្រូបង្រៀននៅវិទ្យាល័យស្អាងនេះគិតចាប់តាំងពីឆ្នាំ1993រហូតដល់ឆ្នាំ2000ខ្ញុំបានផ្ទេរទៅបង្រៀននៅទីក្រុងភ្នំពេញមិនខុសគ្នាដែរទេអ្នកស្រុកស្អាងជាពិសេសអ្នកឃុំតលុនបើមានអ្នកឃុំតលុនមកចូលរួមប្រហែលជាស្គាល់លោករងឈុនច្បាស់បាទសូមជំរាបសួរនិងអរគុណលោករងឈុនដែរជាទីប្រឹក្សាគណៈបកកម្លាំងជាតិបាទបានចូលរួមនឹងវេទិការបស់គណៈបកកម្លាំងជាតិនៅក្នុងខេត្តកណ្ដាលយើងនេះហើយលោកគ្រូរងឈុនគាត់និងខ្ញុំធ្វើគ្រូបង្រៀននៅវិទ្យាល័យស្អាងឆ្នាំ1993ដូចគ្នាបាទហើយជាមានសិស្សានុសិស្សនៅទីនេះអាចស្គាល់ឈ្មោះខ្ញុំពីដើមគេហៅតែគ្រូវត្តទេងារបាទហើយគ្រូឈុនហើយគ្រូនៅវិទ្យាល័យស្អាងហ្នឹងគឺខ្ញុំហើយគ្រូឈុនហ្នឹងគឺជាអ្នកដែលស្រឡាញ់វិទ្យាធិបតេយ្យខ្លាំងជាងគេហើយលោកគ្រូរងឈុនគាត់បង្រៀនម៉ាត់ខ្ញុំបង្រៀនមុខវិជ្ជាគីមីហើយការពិតនៅក្នុងភូមិសាស្ត្រនេះគឺអ្នកស្រុកស្អាងនេះឯងក៏ដូចជាអ្នកកោះធំដែរគឺជាគេហៅថាចិនកំឡាយមានន័យថាគាត់មានស្បែកសហើយប្រកបមុខរបរជាកសិករជាច្រើនព្រោះដីនៅតំបន់នេះគឺល្បប់ល្អហើយដាំថាឆាច់ខាវដំឡូងបែកគក់ហើយអំពៅត្រាវអីហើយបើសិនណាជាសេដ្ឋកិច្ចកម្ពុជាពឹងផ្អែកទៅលើកសិករស្រុកស្អាងស្រុកកោះធំស្រុកគៀនស្វាយនេះអាចផ្គត់ផ្គង់បន្លែបង្ការមកទីក្រុងភ្នំពេញបានប៉ុន្តែជាអកុសលនោះឡានដឹកបន្លែដឹកមកពីតាមណាបាទទាំងតោនទៅអញ្ចឹងទេបន្លែនៅអ្នកស្អាងអ្នកកោះធំនេះមិនសូវបានថ្លៃទេជួនកាលត្រួសចោលអញ្ចឹងទៅថតវីដេអូអញ្ចឹងទៅគេហាមទៀតអញ្ចឹងណាបាទអញ្ចឹងខ្ញុំអ្នកស្រុកស្អាងខ្ញុំដឹងពីប្រវត្តិអ្នកស្អាងច្បាស់លាស់ណាស់ដូចគ្នាដែរអ្នកស្អាងនេះណាគឺស្រឡាញ់ណាស្រឡាញ់ហើយងប់ងល់មែនទេងប់ងល់បើថាគាត់ស្រឡាញ់អ្នកប្រជាធិបតេយ្យតែម្ដងពីមុនភ្លើងទៀនឥឡូវមកកម្លាំងចិត្តអាដែរចាស់ខ្ញុំមើលមុខគាត់ទៅ2ឆ្នាំមុនតើ2ឆ្នាំមុនជាងនៅតែដែរខ្ញុំចំណាំខ្ញុំចេះសម្លឹងមើលទៅសិតសឹងតែជាអ្នកធ្លាប់គាំទ្រគណៈបកប្រជាធិបតេយ្យឥឡូវនេះខ្ញុំមើលឃើញទៀតមានក្រុមប្រឹក្សាឃុំដែលជាអង្គបោះឆ្នោតរបស់គណៈបកភ្លើងទៀននឹងបានមកចូលរួមជាមួយនឹងគណៈបកកម្លាំងជាតិច្រើនខ្ញុំសូមអរគុណផងដែរចំពោះអ្នកស្រីអឿងសេរីបាទជាស្ត្រីក្លាហានប្រវត្តិរបស់គាត់ក៏ជាស្ត្រីកាត់ដេរនៅក្នុងរោងចក្រសហគ្រាសមួយដែរអញ្ចឹងគាត់ធ្លាប់តវ៉ាជាមួយការកេងប្រវ័ញ្ចរបស់នាយកក្រុមហ៊ុននាយអាយបាទឥឡូវនេះគាត់ខ្លាយទៅជាក្រុមប្រឹក្សាជាប់ឆ្នោតរបស់គណៈបកសង្គ្រោះជាតិបាទគាត់ថាដាក់3ខែរំលាយអញ្ចឹងនៅពេលដែលគណៈបកភ្លើងទៀនចាប់ផ្ដើមធ្វើការប្រកួតប្រជែងគាត់បានជាប់ក្រុមប្រឹក្សារបស់គណៈបកភ្លើងទៀនទៀតបាទភ្លើងទៀនហើយបច្ចុប្បន្នគណៈបកភ្លើងទៀនបើតាមប្រកួតមិនបានទេកុំទៅធ្វើទុកបុកម្នេញណាខ្ញុំសូមសម្ដែងនៅទីនេះហ្មងបើសិនជាខ្ញុំមានណាគេប្រកួតប្រជែងអីគណៈបកណាដែលគេល្អអីគេថាគេប្រជាធិបតេយ្យគិតពីបងប្អូនប្រជាពលរដ្ឋមែនហើយក្រុមប្រឹក្សាឃុំសង្កាត់របស់គណៈបកកម្លាំងជាតិឧទាហរណ៍ណាគេទៅចូលគណៈបកដតីទៀតខ្ញុំអត់ខាត់ទេអត់ទៅធ្វើទុកបុកម្នេញទេហើយសូមផ្ដាំផងណាអស់លោកទាំងឡាយធ្វើរឹកឲ្យល្អធ្វើរឹកឲ្យត្រឹមត្រូវឲ្យក្លាហានទៅឲ្យមានការជាប់គុកជាប់ច្បាប់ដោយគូឈុននេះទៅវាមានប្រវត្តិហ្នឹងគេគាំទ្រគេមិនមែនជាគាំទ្រទេនៅទីនេះត្រូវទេខ្ញុំស្ដាប់បានលោកផុនសុភាគាត់លើកឡើងតែពិតដូចជាខ្ញុំធ្លាប់ឈឺចាក់ខ្ញុំជាគ្រូបង្រៀនទេប៉ុន្តែខ្ញុំធ្លាប់